ទស្សនិកជនជាទីមេត្រីនេះគឺជាការប្រកួតវិលជុំសន្សំពិន្ទុដណ្ដើមខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាក្នុងប្រភេទទម្ងន់65គីឡូក្រាមជាបន្តទៀតមុននឹងឈានចូលដល់ការប្រកួតសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកម្ពុជាអ្នកប្រយុទ្ធគុណខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី4នេះចៅក្រមទី1លោកអេពូថងចៅក្រមទី2លោករតសថានិងចៅក្រមទី3លោកសិនប៊ុនធឿនចំណែកអាជ្ញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកធុនសុភាសូមជូនសមាជិកគូទី4បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ30ឆ្នាំកម្ពស់1.65ម៉ែត្រទម្ងន់65គីឡូក្រាមធ្លាប់ប្រដាល់សេរីមួយដងចាញ់ធ្លាប់ប្រកួតកម្ពូលអ្នកប្រយុទ្ធ3ដងឈ្នះ1ដងចាញ់2ដងនិងផ្ដួលគូប្រកួតឲ្យបោះបង់1ដងប្រកួតចុងក្រោយចាញ់ជួងទីតាក្នុងទឹកទី2មកពីជំរំកម្ពូលអ្នកប្រយុទ្ធស្រុកកំណើតនៅភូមិអូចំណាឃុំអូចំណាក្រុងព្រះសីហនុគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកម្ពូលអ្នកប្រយុទ្ធលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពូលអ្នកប្រយុទ្ធក្រុងព្រះសីហនុបងមែនចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ29ឆ្នាំកម្ពស់1.71ម៉ែត្រទម្ងន់65គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន38ដងឈ្នះ28ដងចាញ់10ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់7ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធចំនួន3ដងឈ្នះទាំង3ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយឈ្នះសំអាងឌុនក្នុងទឹកទី2មកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ស្រុកកំណើតនៅភូមិថ្នល់ដាច់ឃុំដានរុនស្រុកសូត្រនិគមខេត្តសៀមរាបគ្រូបង្ហាត់លោកសុកវិជ័យលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តសៀមរាបនៃក្លឹបឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់វងសាវីបាទនេះគឺជាស្ថិតិនិងប្រវត្តិរូបនៃកីឡាករទាំងពីរបាទ130ឆ្នាំ129ឆ្នាំកម្ពុជា1.65 1.71បាទ65គីឡូក្រាមដូចគ្នាបាទប៊ុនមាំងមកពីក្រុងប្រសិទ្ធនោះបាទនេះឯវ៉ាន់សវីបាទមកពីក្រុងប្រសិទ្ធនោះបាទបងខ្ញុំបាទទាយគឺខ្ញុំទាយយកវ៉ាន់សវីហើយពីព្រោះថាវ៉ាន់សវីទោះបីជាគេទៅតែឡើងមកវាយការដាក់ក្នុងទ្រង់ថ្មីថ្មីមែនបាទក៏ប៉ុន្តែគេជាកីឡាករដែលមានបទពិសោធន៍យ៉ាងក្រាស់ក្រែលបាទក្នុងការប្រកួតក្បាច់គុនបុរាណខ្មែរបាទរីឯកីឡាករប៊ុនមាំងវិញបាទគឺបាទគាត់ជាកីឡាករថ្មីសុទ្ធបាទទើបតែចូលរួមធ្វើការប្រកួតដាក់ក្នុងទ្រង់បាទដូច្នេះប្រហែលជាមិនអាចស៊ូរួចជាមួយនឹងកីឡាករវ៉ាន់សវីបានទេបាទតែទោះបីយ៉ាងណាក៏យើងមិនអាចមើលស្រាលបានដែរបាទហេងសួយប៊ុនមាំងគាត់ចេះក្លេគាត់ចេះកាច់គាត់ចេះវាយផ្ដួលហើយវាយសម្រុកពីលើអីចឹងទៅបាទគឺនឹងអាចបាទធ្វើឲ្យកីឡាករបង្គោលក្រហមវ៉ាន់សវីចាញ់កថាបានបាទឆ្វេងម្ដាយរបស់កីឡាករវ៉ាន់សវីបាទទោះបីជាយ៉ាងណាក៏ដោយវ៉ាន់សវីហាក់ដូចជាមិនសូវជាហ៊ានសម្រុកចូលទៅឆៅឆៅនោះឡើយបាទមួយជើងដួលបាទដួលនេះដោយសារតែគាត់រត់គេចបាទបើសិនជាគាត់ទប់ចំហឲ្យបានរឹងមាំបាទមួយជើងកម្លាំងសាសាលប៉ុណ្ណឹងមិនអាចដួលបានទេបាទចូលចាប់អោបបាទវ៉ាន់សវីមិនបានប្រើកម្លាំងខ្លាំងខ្លាំងទេបាទវាយម្ដាយស្ដាំចូលទៅជាស្ដាំម្ដាយទៀតនេះគេហៅថាខ្លាប្រឡែងជាមួយនឹងមរឹកបាទពូរ៉ាខ្លាគឺជាស្ដេចសត្វហើយនៅពេលដែលឃើញចំណីនៅក្នុងខ្លួនបាទនៅក្បែរខ្លួននោះគឺគេខំបលែងបលែងបលែងសិនបាទមិនចង់ថាខំគ្រឹបគ្រឹបតាពីយកតែម្ដងតែក៏អាចផ្លត់សៀតបានដែរបើសិនជា
សัตว์នោះបើមានស្នែងមុតស្រួចអាចចាក់ក៏ធ្លាយពោះខ្លានឹងបានដែរបាទឆ្វេងម្ដាយបាទតាមពុតសម្រាប់បងប្អូនដែលគាត់មានហឹង្សាក្នុងខ្លួនណាបាទគាត់តែតែប្រើហឹង្សាបាទធ្វើបាបគ្រួសារគាត់ប្រពន្ធកូនគាត់ឬក៏អ្នកនៅលីវលីវបាទច្រើនតែប្រើអំពើហឹង្សាដោះស្រាយបញ្ហាបើសិនជាគាត់មកចូលរួមធ្វើការប្រកួតបានល្អជាងបាទគឺបច្ចេកកំហឹងរបស់គាត់ហ្នឹងបាទជាមួយអ្នកកីឡាដូចគ្នាបាទកាច់ជើងទាត់ផ្ដួលបាទពេលនេះវ៉នសវីកំពុងតែមានព្រៀបបាទដោយបាទមួយចាប់ជើងខាងលើមួយចាប់ជើងខាងក្រោមតែយ៉ាងណាក៏អ្នកនៅខាងលើនឹងមានព្រៀបជាងដែរបាទទោះធ្វើអីក៏ដោយអ្នកនៅពីលើគឺតែតែមានព្រៀបជានិច្ចបាទកាច់បច្ចាក់ថែមទៀតប៊ុនមាំងក៏មិនសូវមានអេឡង់វាយប្រហែលដែរបាទវាយទៅលើស្មារតីរបស់វ៉នអូប៊ុនមាំងបានគោះដើម្បីចោះចាញ់ប្រកួតទៅហើយបាទព្រោះតែជើងរបស់គាត់ហ្នឹងគឺសឹងតែខ្វេទៅហើយបាទទស្សនិកជនជាទីមេត្រីការប្រកួតវិលជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់60គីឡូក្រាមនេះពេលនេះបានត្រឹមតែមួយទឹករយៈពេល3នាទីនិង15វិនាទីមានការសុំចោះចាញ់ដោយទៀះគូប្រកួតរបស់ខ្លួនជ័យជំនះបានទៅលើបង្គោលក្រហមវ៉នសាវី